នេះជាកម្មវិធីផ្សាយវិទ្យុអាស៊ីសេរីនេះជាកម្មវិធីផ្សាយរបស់វិទ្យុអាស៊ីសេរីជាភាសាខ្មែរវិទ្យុអាស៊ីសេរីសូមស្វាគមន៍លោកអ្នកនាងទាំងអស់ពីរដ្ឋធានី Washington នៃសហរដ្ឋអាមេរិកពីរដ្ឋធានី Washington ខ្ញុំបាទជាចំណានសូមជម្រាបសួរលោកអ្នកនាងកញ្ញាទាំងអស់ជាទីមេត្រីចា៎នាងខ្ញុំឯកសុធានីក៏សូមជម្រាបសួរលោកអ្នកនាងកញ្ញាទាំងអស់ជាទីគោរពរាប់អានយើងខ្ញុំសូមជូនកម្មវិធីផ្សាយសម្រាប់ព្រឹកថ្ងៃសៅរ៍1រោចខែចេសឆ្នាំរកាទុបស័កពុទ្ធសករាជ2561ត្រូវនៅថ្ងៃទី10ខែមិថុនាគ្រិស្តសករាជ2017ជាបន្តទៅទៀតនេះសូមអញ្ជើញលោកអ្នកនាងស្ដាប់ព័ត៌មានប្រចាំថ្ងៃដែលមានមេត្តាការដូចតទៅសង្គមស៊ីវិលរិះគន់មន្ត្រីរៀបចំការបោះឆ្នោតនៅឃុំបឹង5ខេត្តបាត់ដំបងថាមានចេតនាបន្លំស្លឹកឆ្នោតគណៈបកប្រឆាំងរងចាំការសម្រេចរបស់គណៈកម្មការរៀបចំការបោះឆ្នោតក្នុងខេត្តមួយចំនួនដោយសារស្លឹកឆ្នោតមានភាពលំអៀងព្រះមហាក្សត្រចេញបរិជ្ជក្រិតបញ្ចប់មុខតំណែងលោកញឹកប៊ុនឆៃពីទីប្រឹក្សារាជរដ្ឋាភិបាលអាញាធរខេត្តកំពង់ឆ្នាំងពន្លឿនការផ្លាស់ប្តូរទីលំនៅរបស់ពលរដ្ឋជាង200គ្រួសារដើម្បីអភិវឌ្ឍច្រាំងទន្លេរួមនឹងព័ត៌មានផ្សេងៗមួយចំនួនទៀតចាសជាបន្តទៅទៀតនេះនាងខ្ញុំម៉ៃសុធានីសូមជូនព័ត៌មានពិស្ដាគណៈកម្មការរៀបចំការបោះឆ្នោតខេត្តបាត់ដំបងរកឃើញថាសម្លេងឆ្នោតនៅឃុំបឹង5មានការប្រែប្រួលខុសលទ្ធផលក្រោយតែបានរាប់សម្លេងឆ្នោតឡើងវិញកាលពីថ្ងៃទី8ខែមិថុនាចាងការសង្គមស៊ីវិលបញ្ជាក់ថាការប្រែប្រួលនេះអាចជាចេតនាបន្លំសម្លេងឆ្នោតរបស់មន្ត្រីរៀបចំការបោះឆ្នោតនៅឃុំបឹង5ចាលោកឃុំចម្រើនរាយការណ៍ជំនាញព័ត៌មាននេះគណៈកម្មការរៀបចំការបោះឆ្នោតខេត្តបាត់ដំបងរាប់សន្លឹកឆ្នោតឡើងវិញនៅក្នុងឃុំបឹង5តាមពាក្យបណ្ដឹងរបស់គណៈបកសង្គ្រោះជាតិបន្ទាប់ពីគណៈបកនេះរកឃើញភាពមិនប្រក្រតីធ្ងន់ធ្ងរក្នុងការរាប់សន្លឹកឆ្នោតនាពេលកន្លងទៅប្រធានគណៈកម្មការរៀបចំការបោះឆ្នោតខេត្តបាត់ដំបងលោកបួនពួនមានប្រសាសន៍នៅថ្ងៃទី9មិថុនាថាលទ្ធផលនៃការរាប់សន្លឹកឆ្នោតឡើងវិញនៅឃុំបឹង5គណៈបកសង្គ្រោះជាតិទទួលបានសម្លេងឆ្នោតកើនជាង100សម្លេងបន្ថែមក្នុងចំណោមសន្លឹកឆ្នោតមិនបានការឬហៅថាសន្លឹកឆ្នោតខូចជាង200សម្លេងលោកបន្ថែមថាគណៈបកប្រជាជនកម្ពុជាក៏មានសម្លេងឆ្នោតកើនជាង40សម្លេងដែរលោកអះអាងថាសម្លេងឆ្នោតដែលប្រែប្រួលខុសប្រក្រតីនេះដោយសារមន្ត្រីប្រចាំការិយាល័យបោះឆ្នោតមិនយល់ពីទម្រង់នៃសន្លឹកឆ្នោតបានការនិងសន្លឹកឆ្នោតមិនបានការគឺថាយើងបណ្ដុះបណ្ដាលហ្នឹងវាគាត់ទៅខ្លីណាស់បាទតែទី2ហ្នឹងគឺរឿងធនធានដែលយករើសហ្នឹងគឺធនធានយករើសយកដាក់នៅព្រមព្រៀងព្រោះអ្នកដែលមុនហ្នឹងគាត់ឈប់អញ្ចឹងការបណ្ដុះការណែនាំការអីរបស់យើងវាមានរយៈពេលខ្លីបាទទទួលឲ្យគាត់ហ្នឹងវាមិនសូវស្វាហ្លោះហើយបើប៉ុណ្ណាយើងអាចថ្មីនេះយើងដំណើរការរកការការរាប់សន្លឹកឆ្នោតកាលពីថ្ងៃទី4មិថុនាគណៈបកសុគ្រោះជាតិចាញ់គណៈបកប្រជាជនកម្ពុជាជាង20សម្លេងប៉ុន្តែសម្លេងឆ្នោតមិនបានការមានជាង200សម្លេងមន្ត្រីសម្របសម្រួលអង្គការលីកាដូប្រចាំខេត្តបាត់ដំបងលោកហេងសៃហុងដែលបានទៅក្លាមមើលការរាប់សន្លឹកឆ្នោតសាដើមអះអាងថាសម្លេងឆ្នោតប្រែប្រួលធ្វើឲ្យគណៈបកប្រឆាំងឈ្នះឆ្នោតនៅឃុំបឹង5បន្ថែមមួយឃុំទៀតដែលលទ្ធផលឆ្នោតបណ្ដោះអាសន្នគណៈបកសង្គ្រោះជាតិឈ្នះពី48ឃុំទៅ49ឃុំសង្កាត់វិញចំណែកគណៈបកកានអំណាចបាត់បង់មួយឃុំគឺពីឈ្នះបាន54ឃុំមកនៅ53ឃុំសង្កាត់វិញលោកចាត់ទុកបញ្ហានេះថាអាចជាចេតនាបន្លំសន្លឹកឆ្នោតរបស់មន្ត្រីគណៈកម្មការប្រចាំនៅការិយាល័យបោះឆ្នោតនៅឃុំបឹង5យើងគិតតែថាអីក៏បីតែពិចារណាឡើងវិញទៅព្រោះការរកសន្លឹកឆ្នោតឬក៏បន្លំអីចឹងវាជាចេតនាមួយវាអាចមានទទួលខុសត្រូវឬពោះមុខអីបាត់ដែរព្រោះអត់មានបណ្ដោយឲ្យអ្នកនឹងរួចខ្លួនទេព្រោះយើងជាមន្ត្រីការងារនៅនឹងហើយយើងមានចេតនាបន្លំអញ្ចឹងមិនន័យថាត្រូវមានសុខបញ្ញត្តិនៅក្នុងបោះឆ្នោតហើយនិយាយត្រូវប្រកាសតវ៉ាប្តឹងដល់រឿងនេះទៀតទោះជាយ៉ាងណាគណៈកម្មការរៀបចំការបោះឆ្នោតខេត្តបាត់ដំបងមិនទាន់សម្រេចឲ្យគណៈបកណាឈ្នះឆ្នោតនៅក្នុងឃុំមួយនេះនៅឡើយគឺបានបញ្ជូនលទ្ធផលថ្មីនេះទៅគណៈកម្មការជាតិរៀបចំការបោះឆ្នោតសម្រេចបន្តខ្ញុំបាទហុំចម្រើនអាស៊ីសេរីពីទីក្រុងភ្នំពេញ
ចាលោកអ្នកនាងជាទីមេត្រីតតងនឹងការរាប់សន្លឹកឆ្នាំនេះដែរអនុប្រធានគណៈបក្សប្រជាជាតិលោកអេងឆៃអៀងបានប្រាប់អាស៊ីស្រីការប្រជុំមិនថាគណៈបក្សឆ្នាំបានប្តឹងទៅគណៈកម្មការរៀបចំការបោះឆ្នោតខេត្តមួយចំនួនអំពីសន្លឹកឆ្នាំរំអៀងដែលតម្រូវឲ្យផ្ទៀងផ្ទាត់ការរាប់សន្លឹកឆ្នាំឡើងវិញចាលោកអេងឆៃអៀងបន្តថាគណៈបក្សប្រឆាំងកំពុងរងចាំការសម្រេចរបស់គណៈកម្មការរៀបចំការបោះឆ្នោតខេត្តទាំងនោះដោយសារតែឃុ
เสียบเรียบเมียนปีคมคมมวยข้อมาสำเร็จคมมวยจะข้อมวยสำเร็จในกระบองท่อมเมียนมาคมข้อมาสำเร็จในแค่กระดาษเมียนมาตะกัดข้อไปสำเร็จในตีมันเจี๊ยเมียนมาคมข้อมวยสำเร็จในตะบกพุ่มเมียนปีคมคมมวยข้อมาเปิดสำเร็จคมมวยข้อมาสำเร็จในปรีเวงเมียนมวยคมได้บาดและข้อมันเนี่ยผมไปสำเร็จแต่ ยังไงเตอร์สุดท้ายก็ยังคงได้รับผิดชอบต่อสอบนั้นวิญญาณเพียบลมเอียงติดเชียงโซนไปฟรัมเพียรอยได้กำหนดการฉบับบาทประเด็นในคุ้มเซตเวียดเข้าปีใบจำเลยได้บรรยากาศทางการเพียบลมเอียงนะในแบบเรียนได้ยึดจังหวัดเยอะได้จำยึดเพียบลมเอียงนะจากลงเอียงไทยเอียงอาอังทาตามฉบับประวัติคณะกรรมการเชี่ยวติดจำการบัตรชาร์ตโกจูโบผสมบะเมียนคณะตะนามุ้ยได้ปรากฏเป็นเชิงโครงการบัตรชาร์ตคมสังกัดอนาติบุญนี้ปั้งอารมณ์สำหรับชาติลังเวงในซาแต่สำหรับชาติลูกเมียนเพีย
គណៈកម្មការរៀបចំខេត្តនេះបានកោះហៅអ្នកសង្កេតការណ៍បោះឆ្នោតគណៈបកប្រជាជនកម្ពុជានិងសកម្មជនបកសង្គ្រោះជាតិមកឆ្លើយបំភ្លឺតទៅនឹងពាក្យប្តឹងចាប់ប្រកាន់ស្ថាប័នរំខានការិយាល័យបោះឆ្នោតគណៈកម្មការរៀបចំការបោះឆ្នោតសង្កាត់បឹងកំសែងបានបញ្ជូនទំនុំរឿងនេះទៅគណៈកម្មការរៀបចំការបោះឆ្នោតខេត្តឲ្យជួយដោះស្រាយបន្តចាសសូមអញ្ជើញស្ដាប់សេចក្តីរាយការណ៍របស់លោករដ្ឋាភិបាលអំពីរឿងនេះ មន្ត្រីសេវាកម្មច្បាប់និងវិវាទកម្មនៃគណៈកម្មការរៀបចំការបោះឆ្នោតខេត្តរតនគិរីសម្រេចមិនចាត់ការលើបណ្ដឹងរបស់អ្នកសង្កេតការណ៍បោះឆ្នោតបកប្រជាជនកម្ពុជាដែលប្តឹងចោទបេក្ខជនឈរឈ្មោះបោះឆ្នោតបកសង្គ្រោះជាតិពីបរំខានការបោះឆ្នោតនេះអំឡុងពេលបោះឆ្នោតក្រុមប្រឹក្សាឃុំសង្កាត់កាលពីថ្ងៃទី4ខែមិថុនាការសម្រេចនេះធ្វើឡើងនៅថ្ងៃទី9ខែមិថុនាបន្ទាប់ពីមន្ត្រីសេវាកម្មច្បាប់បានកោះហៅភាគីច
មន្ត្រីសេវាកម្មច្បាប់ប្រកបញ្ជើញអង្គហេតុជាលក្ខដែលបានបណ្ដឹងប្រដឹងចោតមានចែងក្នុងបទបញ្ជានិងនីតិវិធីរបស់គណៈកម្មការជាតិរៀបចំការបោះឆ្នោតនោះឡើយលោកថាបានធ្វើកំណត់ហេតុឆ្លើយបំភ្លឺរបស់ភាគីទាំងពីរហើយសម្រេចបញ្ចប់នីតិវិធីដោះស្រាយបណ្ដឹងនេះ ខ្ញុំមិនចាញ់នៅក្នុងវិទេនីតិឬចំពោះណាមួយយើងធ្វើការបោះឆ្នោតណាការប៉ុន្តែវាអត់មានមកអត់មានចំណុចទេគណៈកម្មការរៀបចំការបោះឆ្នោតបឹងកន្សែងសម្រេចបញ្ជូនពាក្យប្តឹងរបស់ដើមចោតគឺលោកកឹមបូរ៉ាន់ភ្នាក់ងារសង្កេតការណ៍បកប្រជាជនកម្ពុជាដែលបានប្តឹងសកម្មជនបកសង្គ្រោះជាតិថាបានយកបាយចូលទៅឲ្យអ្នកសង្កេតការណ៍បោះឆ្នោតគណៈបកសង្គ្រោះជាតិក្នុងក្រីឡីបោះឆ្នោតលេខ003ដោយគ្មានការអនុញ្ញាតជាហេតុ
ដែលមានចេតនារំខានការិយាល័យបោះឆ្នោតនោះទេហើយសូមឲ្យដើមចោតអនុគ្រោះចំពោះបញ្ហានេះ សកម្មជនបក្សសង្គ្រោះជាតិលោកសជឿនបញ្ជាក់សារជាថ្មីថាលោកយកអាហារទៅឲ្យអ្នកសង្កេតការណ៍បោះឆ្នោតនិងមិនបានរំខានអ្វីនោះទេលោកថាការសម្រេចរបស់គណៈកម្មការបោះឆ្នោតខេត្តបានផ្ដល់យុត្តិធម៌ចំពោះរូបលោកទង្វើដែលខ្ញុំធ្វើខ្ញុំបានសារភាពជូនគាត់ឲ្យត្រង់គ្មានកលៃទៀតថ្ងៃគណៈកម្មការនឹងកាន់ត្រឹមត្រូវល្អហ្មងចំណែកដើមចោតលោកកឹមបុរាណបញ្ជាក់ថាគោបំណងរបស់លោកដែលដាក់ ពាក្យប្តឹងករណីនេះគឺដោយសារយុខឿនថាបេក្ខជនបពប្រឆាំងចូលទៅក្នុងករណីបោះឆ្នោតគឺជាភាពមិនប្រក្រតីក្នុងថ្ងៃបោះឆ្នោតលោកថាក្នុងឋានៈជាភ្នាក់ងារសង្កេតការណ៍បោះឆ្នោតលោកត្រូវតែដាក់ពាក្យប្តឹងជៀសវាងការបង្កបរិយាកាសមិនល្អនៅថ្ងៃបោះឆ្នោតចង់ក្នុងការិយាល័យបោះឆ្នោតហ្នឹងថាវាខុសច្បាប់មិនមិនប៉ិនបើសិនជាទង្វើបែបហ្នឹងវាមិនខុសច្បាប់អាហ្នឹងគឺសិទ្ធិរបស់ប្រជាពលរដ្ឋតែសម្រេច
ចំនួនខ្សែ 38ខុំសង្កាត់ចំណែកគណៈបកសគ្រូជាតិឆ្នះចំនួន2ខុំសង្កាត់ក្នុងអាណត្តិបោះឆ្នោតជ្រើសរើសក្រុមប្រសាខុំសង្កាត់អាណត្តិទី 4ទើបកន្លងទៅនេះដោយឡែកនៅរសៀលថ្ងៃទី 9ខែមិថុនាគណៈបកសគ្រូជាតិខេត្តរតនគិរីបានដាក់ពាក្យបណ្ដឹងសុំឲ្យរដ្ឋសិលឹកឆ្នោតឡើងវិញនៅឃុំសង្កាត់ចំនួន2គឺសង្កាត់បឹងកន្សែងនិងឃុំចាអ៊ុងខ្ញុំរដ្ឋាភិសាលអាស៊ីសេរីរីកាពីខេត្តរតនគិរី ចารย์นนท์อนิงกัญญาคงปงสับกับซ้ายระบบวัชชุอธิสไรได้สายเจ้งเป็นรัฐเทียนิวอชิงตันจากองค์การจนปิกาคัมพูชีรักเคยทาจนปิกาในตะจูปัญหาลำบากในขนมเปิลบอชนาวสำนักอันแนะนำเพื่อคณะกรรมการเชื่อจำกับบอชนาวโกจูโบท่านหนึ่งยกปัญหาลำบากระบบจนปิกาแต่ดอสไรจะมวยนังกรมเนี่ยแปะป้อนดำใบช่วยสำรวจในเปิดบอชนาวตะกอลในชั้นปีปอนดับลำใบขังมุก การลุกประเจริกาจุ่มวิ่งปอดเมียนเน่ใครการบัชนาทเชื่อเรื่องกรมประชาคมสังกัดกาปีปนมันไงมุนองค์การจนปิกากัมพูชีสมัยเทวสันสกัดสายบางฮันปิกาหลงบ้าระบาดจนปิกาเปิลเตอร์บัชนาทในไงตีประมุ่นใครมีเท่าน่าดำใบสอบไซต์ตะโกโจโบนั่งเนี่ยแปะป้อนไอ้บ้านนั่งเรื่องนี้ประเทศองค์การจนปิกากัมพูชีลงเงินสหรัฐเอกดังท่า ปัญหาใดจนปิกาจุประเทศคือการมันปอดดำไล่ดาวจนปิกาขนมเปิลโชรงจำทับชนาดกู้บรรทุกสังกัดตัวจึงเอียดหนึ่งจนปิกากอทล้องมันต้อนตัวตุลบานปอดมีนตรมตรึกขนมดำนาการในกาบัชนาจิตดามโลกมันต่อท่านในสัปดาห์ร้อยองค์การจนปิกาหนึ่งเรียบจ้าระบายกาสไดปิปัญหาระบาดจนปิกาดักเตอร์กระทรวงสังคมกิจนาดัดยอดจนเตอร์กอจูโบมาจากจำนุ้ยหนึ่งองค์การเปียป่วนดำใบช่วยดาวจนปิกา จังการช่วยบอกความนี้หากยังหาโดยเฉพาะยังอาจจะตัวจะบานตรงหาสัตว์ตัวช็อกตัวพิโรย้อยปัจจัยยังเตรียมตีไอโคจะบอกมันต่อการยังจะตกดับแผนเตี้ยดำใบถวยยังไม่เอาไอบอมโอนจนปีกายยังอาจจะรวมปากกาบชรนักการแต่ละอปสารังแผนเตี้ยนับเปียนะก่อนขนมฉบับสไตล์ปีกกาปีหนึ่งการเลิกกับผู้สืบจนปีกาจ่ายท่าจนปีกาถึงอ๋อเติร์บบานที่นี่ไอโจรุ่มขนมวิสัยนโยบายจนปีกามันแอบหลบเมียนวิบบอลรัตนะปรับท่าการปิดไงบอชนาทลูกถวยดำนาโชล้างมันแมนจะปัญหาตี ปนไตลูกจูปัญหาหับชนาทกบุเป็กได้มันอาจถวยลูกยกสันลักชนาทอรบหลุนดักนองหับชนาทได้คลุ้นไอบานลูกทาตัวลูกจีจนปิกาปนไตลูกเมียนสุดเป็นลิงขนองชานโยบายหรือสุดบอชนาทโดยใช้ปัญหาหับชนาทกบุ คือจะอุปสรรคขนงการบัชนาทอรบหลกจนปิกามันเนี้ยคือสลักชนาทมวยสลักเพราะฉะนั้นให้ขยมเมียนสัตว์เป็นเล่นขนงฝั่งก้มก็โดยจะขนงปฏิกรรมปีเชียขยมเมียนสัตว์โจรวมขนงชาติอยู่ใบเพราะฉะนั้นให้การได้ขยมเตอร์บัชนาทนั่นคือยังสังคมทางขยมหนังไอโจรวมอย่างเป็นลิงขนงจมน้ำเนี้ยดับบานโจชมุบัชนาทเจ็ดประมาณลิเนะโกโจบอบังฮางทาเมียนเปิลรอดจิงไปสับประมวลเพริ่ยร้อยบานเตอร์โจชมุบัชนาทเตียงโกโจบอ นององค์การจนปิกากัมพูชีมันต้อนบางแห่งตัวเล็กในจนปิกาได้บานตกบัชนาทการปิดไงติบนใครมีโทน่าหน่อยตีในนอมเปียโกโจบอลูกฮองปุทธีตัวตัวสกอลปัญหาประชมระบอบจนปิกาได้จุบการลมบักนองเปิลบัชนาทปนใต้ลูกทาปัญหาในการล้างคือติดตุยปนนอตัวอย่างนี้ก็ได้ลูกทาโกโจบอหนึ่งยกปัญหาระบอบจนปิกาเลิกด่าเลิกตกดำใบดาสไรบันไทม์ นี่ก็ที่ถ้ามุ้ยดาวโกจิบอลนำไปก็อย่างนั้นยึดตุนักดาวจนปิกาสำหรับคณะกรรมการบัชนาทประชอบพิจารณาประเทศองค์การจนปิกากัมพูชีลงเงินสหรัฐโยธาบัญหาระบอบจนปิกาได้จุดประเทศขนงการบัชนาทชั่งปีปอนด์ปรับปีนี้เติร์บานเนี่ยเปียปอนยกมกุฎกูดอสไรการบัชนาทเจียชั่งปีปอนด์ปรับใบขังมุกปัญหาระบอบจนปิกานั่งเติร์บานการบันทอยหรือสังคมถึงมูล ประดานอัติพิบดาจันปิกาขนงดำนาการในการบัชนาทขยมประเจ้าอาซีสไรพนมเป็งบาลูนันนี้กับปงสนับการมติพิสัยระบอบวิชูอาซีสไรปีรัตนีวัชิงตันสหรัฐอเมริกขณะปะประจิตทับตายมูลฐานอมปิวเนลไอขณะปะได้มีดำนายไม่คุ้มหรือจ่ายสังกัดในนอมเตอร์สมาชิกกรมประชาคมสังกัดระบอบล้วนทั่วจีเนียสำรับสำรู้ขนงการบัชนาทเจริญเมพมดาครูนเองตามมูลหายไว้ปัญจิขณะปะมูลนี้มีการอมปิวเนลแบบนี้สมลงนันนี้รองจำสนับสกัดในการปืนสดามปีเรื่องนี้ขนงการพิสัยระบอบเยอะในเป้บันเต็กเกียด
ដែលបានចេញប្រកាសត្រាស់បង្គាប់បញ្ចប់មុខតំណែងលោកញឹកប៊ុនឆៃពីទីប្រឹក្សារាជរដ្ឋាភិបាលដែលមានឋានៈស្មើឧបនាយករដ្ឋមន្ត្រីប្រធានគណៈបកផ្នែករូបរួមជាតិលោកញឹកប៊ុនឆៃបានអះអាងថា មានអ្នកបង្កើតព័ត៌មានខ្លាំងខ្លាយលៀបពណ៌លោកថាលោកទៅចូលរួមជាមួយនឹងគណៈបកសង្គ្រោះជាតិចាស់សូមអញ្ជើញស្ដាប់សេចក្តីរាយការណ៍របស់អ្នកស្រីខែសំណងដូចតទៅ
ពុំមានសេចក្តីបំភ្លឺណាមួយអំពីមូលហេតុដែលប្រមហាក្សត្រចេញព្រះរាជក្រឹត្យត្រាស់បង្គាប់បញ្ចប់មុខតំណែងលោកញឹកប៊ុនឆៃពីទីប្រឹក្សារាជរដ្ឋាភិបាលនោះឡើយអ្នកនាំពាក្យទីស្តីការគណៈរដ្ឋមន្ត្រីលោកផៃស៊ីផានបានបដិសេធអត្ថាធិប្បាយបញ្ហានេះនិងបានឆ្លើយថាលោកមិនបានដឹងព័ត៌មាននិងមិនបានឃើញព្រះរាជក្រឹត្យនេះទេអាស៊ីសេរីមិនអាចតាក់ទងប្រធានគណៈបកផ្នែករួមរួមជាតិលោកញឹកប៊ុនឆៃដើម្បីបំភ្ល
đăng bỏ đầm miến đôi khỉa. Tại tốt từ nâng bánh hà ni nạ nôm bị cơ nạ bạc bởi chí chôn Campuchia lục sọc ấy sán, bàn trái tha lông mật đăng ẩm bì mùl hát nâng mật bàn đăng bị bỏ đầm miến ni đài. Vẫn tài lục tha bảo miến bạc ni mến, miến tài cổ rục tam bà rê chạc rách rồi bỏ bà mạc sạp. Dương miến dụ bỏ lấy miến tài cổ rục bà mạc sạp nâng hơi bộ bộ online rồi lê ca lưu bà rí cơ rách hơi, dương tài cổ rục tam nâng hơi. Các bị thái tiệp rằm bích hai mì thổ ná, bà thiên cơ nạ bạc khmai rụp rùm chiệt lụng nhạc bồn cháy, bàn bà đo xung phía ai à dì xì rầy, bàn tọp bì là tập hòa bà chân nào tập thấm, bằng hai anh tha cơ nạ bạc lốt, bàn chân nạc không mối khăn ông khát bàn tiên miền trì. Hai lụng bàn tò thá, miền nạ bằng cát bò đầm miền khlai khlai liệp bò lụng thá, lụng từ châu ruộng chú mối cơ nạ bạc xung cổ chiệt. Bàn tay lụng tha lụng bàn chư đầm nắng, tờ lụng dụ ở rạp mần trầy hồn sàn rụi hái, châm bố bò đầm miền khlai khlai nì. Lục tha miền ca phòn trở lòng tạch tuyết, khá nông rời dạp bên phần màn thằng này ní, bần tái lục bàn đọc sài rụi hời. Các lực lãng rồi bỏ lụng nhạc bần chạy được chân này, bần tòa bị lệnh lưu bỏ đầm miền thá, miền xe mặt tạc cây châm rõ, tờ bỏ tất cả rồi bỏ lụng nơi sừng cặp chơi rồi trong quá, khăn chơi rồi trong quá, cổ rộng phân nông bính, ca tì thang ngay tì bà mùi nâng thang ngay tì bà mùi khai mị thổ nà. รัฐบาลปฐมในการบัญชีนอตเจริญกรมประชาคมสังกัดอนาติบุญมังฮันทาขนงจำนำคณะปะโตยโตยได้โชว์รวมประกวดประเจงเมียนไตคณะปะขมายรวมเจี๊ยดชนะบานขมวยขนงคาดบันตีเมียนจีลูกหยักบนใช้อัตตาเมตตอบหนึ่งเจียมมันไตรจุ่มนัดระบบสำหรับกรมแปรนโรดอมรานรัฐการปีคณะปะฝนสินไปในดักน้อมรัฐาภิบาลแนวตั้งปีบานใบบะคณีบรรทบปีสำหรับกรมแปรประบานทำเลใจปีดำเนินประเทศคณะปะฝนสินไปปันไตกรอยเมียนการสำรับสำรวม ปีโลหุ่นแซนลุงหยักบนใช้นึกสำหรับกรมแปรแนวถึงปีบานร่วมรู้กรามดับโบลคณะปะฝนสินปัดลางวิ่งตีบมพอดตื้อการปีจ้องชั้นปีปอนอประมุ่ยลุงหยักบนใช้สำหรับจัดจ่าเจนจาวสำหรับกรมแปรบอกบังการคณะปะทำไมชั่วโมงคณะปะขมายรวมจีด การปีอนาติบุญรัฐาภิบาลดักนอมได้โลหุ่นแสนทรอบแต่งตั้งหลงหยักบนใช้เชี่ยวปะนิยุรัฐมนตรีปันใต้ในเปิลนี้มันเคยหลงเมียนตัวในตีขนงรัฐาภิบาลเตี๋ยเตจันเอกชมคายสุน้องอาจีเซรัยพนมเป็น บาสมัติเพียรทำไมในเมคคุมนังจ่ายสังกัดเติบจบชนะทำไมนี้คลาเมียนเวนจีอยู่จนละลอยในทางจันทีดับปีคายมิถุนานี้เมคคุมนังจ่ายสังกัดใบเมย์ใบรูปแต่เติบนังจบชนะทำไมนังมักเฟอร์จีเวคเหมือนขนงในตีเวตการเนี่ยทราบวิชูอาซิสไรจับปีมองปรำปีสามสิบเนตีดำมองปรำใบสามสิบเนตยุบดำใบปีเพี้ยซาเนธาตาปวดกอดนังเมียนอับใบทำไมยกเตอร์อภิวัตนังกายปลายหมกหมอดคมสังกัดระบอกครัวขนงอนาทำไมนี้ จากนั้นพลเมืองปัญหาสังคมนั่งในยุบไม้หลุดกำซอกทานในเตวิธีได้ตลาดการกรมพนมเป็นจันทร์สากรมสำรัดคงครวนลกบดาอัศน์คือขอฉบับแต่งสรงก็ปัญไตเมตวิตามันดังลำนางอายุนโยรำโดยฮันซานวิ้งบานเลือกลางท่านในเตวิธีระบาดตลาดการกรมปูลกาปิดไงซอกมาสามันนี้คือเทวรังตรำตรีตามฉบับ จากตลาดกาคอมพูลนั่งประกาศซาดิกาเลอสำนอมเรื่องนี้ในจงไทยมิตรนาจากนี้คือเชียร์สกเรดิกาหรือว่าโลกรันสำนักอัมพีปัญหานี่ใครเนื้อปีมกรมประชาชนจุ่มเรียกนั่งบรรทุกซาวนาการในตลาดกาคอมพูลโลกกำศกสนาสมตลาดกาคอมพูลเจนซาดิกาปาร์ตไซต์มวยดัมเบิลจานเจ้าซากรัมหรือบอสลาดับโบริตินีพรุ่งปิ้งนั่งซาดิกาหรือบอสลาอุโท ได้สำหรับบรรทุกคมครูนลูกบรรดาสันเชียงบุญคายมันนี้ท่าทัวร์ข้อผิดฉบับดำเนินใจขนงกรอนในเตวิธีประมตอนแนววิพีรูปนี้ในเยดิชเน่ได้เลือกล้างปีตัดทิพย์ในฉบับขนงกรอนในเตวิธีประมตอนตรังเวตราปีโดยใบใจท่าจิโกกาจนตรายเจ้าเตยแต่เบียนสไรเพียบขนงการในปีแซจนตรายเจ้าอาจจะคงครูมดาสันเนื้อขนงและคันดำเนินใจขนงฉบับจำนายเมตราปีโดยบุญใจท่ากาคงครูมดาสันอาแอนอวอร์ดบ้าน แต่ขนงการในเจ้าประการมีบัตรอุกฤษหรือบัตรมาชมได้ฉบับกำหนดประดังเตียโตอโปตินิกีสมาหรือเลือกปีมุชนำโลกกำศกตระบาดดำนางอายการในตลาดกากรงพนมปิ้งลูกเสียงศกเจ้าประการตามมาดังในถิ่นวิดำนางดอยอนาตระบบลูกคนแสนคือลูกกีติดมาดาลปีนี้จากกรามสืบสู่ในตลาดกากรงพนมปิ้ง
បានបញ្ចប់ការសិទ្ធិបង្កេតលើស្រមរឿងនេះហើយការពីអំឡុងខែមេសាដើម្បីរងចាំថ្ងៃបើកសាវនាការលើអង្គសេចក្តីតុលាការក្រុងភ្នំពេញសម្រេចចេញដីកាចោទប្រកាន់និងចាប់ខ្លួនក្រោយពីតួការប្រមានពីលោកនាយរដ្ឋមន្ត្រីហ៊ុនសែនប្រធានគណៈបកប្រជាជនកម្ពុជាថាលោកកឹមសុខនិយាយខុសពីការពិតការពីថ្ងៃរបីខែកុម្ភៈដែលហ៊ានចោទប្រកាន់រដ្ឋាភិបាលបានរៀបចំជាប្រព័ន្ធក្នុងការសម្លាប់មនុស្សក្នុងនោះមានលោកបណ្ឌិតកែមលៃផង លោកជូជងីជាមេធាវីការពីក្តីលោកកឹមសុខលើកឡើងក្នុងបន្ទប់សាវនាការតុលាការកំពូលថាមានមូលហេតុ៣ដែលចៅក្រមស៊ើបសួរស្លាដំបូងអធិនីភ្នំពេញអាចសម្រេចឃុំខ្លួនកូនក្តីលោកតាមមាត្រា២០៥មូលហេតុទាំងនោះមានទី១គឺដើម្បីបញ្ចប់បទល្មើសឬបង្ការបទល្មើសកុំឲ្យកើតជាថ្មីទី២ដើម្បីរក្សាជនត្រូវចោទទុកជួរតុលាការចាត់ការតាមនីតិវិធីហើយនិងទី៣ ដើម្បីធានារក្សាសណ្ដាប់ធ្នាប់សាធារណៈកំឲ្យមានការច្របូកច្របល់ដែលបណ្ដាលមកពីបទល្មើសលោកមេធាវីជួងជុងងីបញ្ជាក់ថាមូលហេតុទាំង៣នេះធ្វើឡើងហាក់ដូចជាកូនក្តីលោកមានទោសលើសពីមួយឆ្នាំរួចជាស្រេចម្យ៉ាងទៀតលោកជួងជុងងីថារយៈពេលទុកឲ្យកូនក្តីលោកគឺមានពេលត្រឹមតែ៤ថ្ងៃប៉ុណ្ណោះក្រោយពីតុលាការបានទទួលពាក្យបណ្ដឹងពីលោកគីតិចនោះគឺជារយៈពេលខ្លីដែលលោកកំសុខមិនអាចរកមេធាវីមកការពារក្តីបាន មេធាវីរូបនេះលើកឡើងថាក្រោយពីលោកកំសុខនិយាយជាមួយវិទ្យុអាស៊ីសេរីគឺគ្មានឃើញភាពចលាចលណាមួយកើតឡើងនៅសាទីការនិយាយស្ដីរបស់កូនក្តីលោកនោះទេទោះបីជាមានការលើកឡើងទាំងលោកជួងជុងងីនិងលោកកំសុខយ៉ាងណាក្តីលោកគីតិចដែលជាមេធាវីដើមម្ដងតំណាងឲ្យលោកនាយរដ្ឋមន្ត្រីហ៊ុនសែនថ្លែងនៅក្នុងបន្ទប់សាវនាការថាក្រោយពីលោកកំសុខនិយាយជាមួយវិទ្យុអាស៊ីសេរីគឺពិតជាមានចលាចល លោកគីតិចលើកឡើងថាលោកកំសុខដើរចេញពីវត្តចាស់មកដល់តុលាការក្រុងភ្នំពេញដោយប្រមូលមនុស្សរាប់រយនាក់ធ្វើឲ្យកកស្ទះចរាចរណ៍ហើយមិនបានចូលខ្លួនបំភ្លឺនៅតុលាការក្រុងភ្នំពេញតាមពេលកំណត់នោះទេបន្ថែមលើនេះលោកគីតិចថាការនិយាយរបស់លោកកំសុខគឺមានភាពលំអៀងទៅរកបកប្រឆាំងហើយនិយាយទម្លាក់កំហុសឲ្យបកកាន់អំណាចការនិយាយជាមួយប្រព័ន្ធផ្សព្វផ្សាយបែបនោះគឺធ្វើឲ្យខូចកិត្តិយសដល់គណៈបកប្រជាជនកម្ពុជា ចំណែកព្រះរាជអាជ្ញារងនៅតុលាការកំពូលលោកឈុនចន្ទថានៅតែស្នើឲ្យប្រធានក្រុមប្រឹក្សាជំនុំជម្រះសម្រាប់តម្កល់សារដីការបស់ស្លាវធរទុកជាបានការនិងស្របតាមនីតិវិធីក្រោយពីស្ដាប់ភាគីទាំងសងខាងលើកឡើងពីអំណះអំណាងឬសក្តីសំអាងហេតុហើយប្រធានចៅក្រមជំនុំជម្រះនៅតុលាការកំពូលលោកខំប៉ុននិងប្រកាសសារដីការលើបណ្ដឹងសារទុករបស់មេធាវីជុងជុងងីប្តឹងសុំប្រឆាំងនឹងសារក្រមស្លាដំបូងនិងសក្តីសម្រេចស្លាវធរ នៅព្រឹកថ្ងៃ28មិថុនាឆ្នាំ2015ខ្ញុំរ៉ាន់សំណាងអាស៊ីសេរីភ្នំពេញ ចารย์លោកនាងជាទីមេត្រីសាលាក្តីខ្មែរក្រហមនិងបើកសវនកម្មធ្វើសេចក្តីសន្និដ្ឋានផ្ទាល់មាត់បិទបញ្ចប់នៅកិច្ចពិភាក្សាដេញដោលលើសំណុំរឿងសូនសូនពីរវគ្គ២ប្រឆាំងនឹងលោកខៀវសំផននិងនួនជាចាប់ផ្ដើមពីថ្ងៃទី13ដល់ថ្ងៃទី28ខែមិថុនាឆ្នាំ2017នេះសហមេធាវីនាំមុខតំណាងដើមបណ្ដឹងរដ្ឋប្បវេណីនិងធ្វើសេចក្តីសន្និដ្ឋានផ្ទាល់មាត់មួយថ្ងៃដំបូងបន្ទាប់មកដល់វេនខាងសហប្រតិញ្ញា ហើយចុងក្រោយគេគឺខាងក្រមមេធាវីការពារក្តីលោកខៀវសំផននិងនួនជានៅក្នុងសំណុំរឿងសូនសូនពីរវគ្គ២លោកខៀវសំផននិងនួនជាជាប់ចោទពីបទប្លែកពូជសាសប្រឆាំងនឹងជនជាតិចាមនិងជនជាតិវៀតណាមការរៀបអាពាហ៍ពិពាហ៍ដោយបង្ខំនិងការរំលោភសិទ្ធិសន្តិវៈការបោសសម្អាតផ្ទៃក្នុងមន្ទីរសន្តិសុខស-២១មន្ទីរសន្តិសុខក្រាំងតាចាន់មន្ទីរសន្តិសុខអូកន្សែងនិងមន្ទីរសន្តិសុខភ្នំក្រោលហើយនឹងការកំណត់គោលដៅមកលើអតីតមន្ត្រីរបបសាធារណ
ពីរដ្ឋធានីវ៉ាស៊ីនតោនរបស់លោកដែលដាក់ប្រាក់បញ្ចូលក្នុងបញ្ជីធនាគារជាតិរយៈពេលជាង16ឆ្នាំមកហើយហើយនឹងចំណាយថវិកាអស់300លានដុល្លារអាមេរិក ជាលទ្ធផលសាលាក្តីនេះបានកាត់ទោសអតីតមេគុកទួស្លែងលោកកាំងកាច់អ៊ីវហៅឌុចនៅក្នុងសំណុំរឿងសូនសូនមួយជាប់ពន្ធនាគារអស់មួយជីវិតចំណែកអតីតមេដឹកនាំជាន់ខ្ពស់ផ្នែកក្រហមពីរូបទៀតគឺលោកខៀវសំផននិងនួនជានៅក្នុងសំណុំរឿងសូនសូនពីរវគ្គនេះក៏ត្រូវបានកាត់ទោសអាចប់ពន្ធនាគារអស់មួយជីវិតផងដែរ
ចំណែកអាការសិបអង្កេតលើសំណុំរឿងពីរផ្សេងទៀតគឺសំណុំរឿងសូនសូនបីហើយដែលមានជនត្រូវចោតមាសមុតនិងសំណុំរឿងសូនសូនបួនដែលមានជនត្រូវចោតអោនអាននិងជំទឹកត្រូវបានបិទបញ្ចប់នៅខែធ្នូឆ្នាំ2016ប៉ុន្តែនីតិវិធីបន្តក្នុងសំណុំរឿងទាំងពីរនេះគឺនៅមិនទាន់បានបិទបញ្ចប់សាលាទេលើកលែងតែករណីអតីតកម្មាភិបាលខ្មែរក្រហមអ្នកស្រីអឹមចែនដែលត្រូវបានចោតប្រកាន់ក្នុងសំណុំរឿងសូនសូនបួនវគ្គមួយត្រូវបានសាលាក្តីខ្មែរក្
ដែលមានផ្ទះលយចូលទៅក្នុងទន្លេផ្សារក្រោមជាង200ខ្នងត្រូវរុះរើទៅនៅកន្លែងថ្មីដើម្បីយកដីចំណីមាត់ទន្លេទៅអភិវឌ្ឍផ្លូវនិងសួនច្បារក៏ប៉ុន្តែប្រជាប្រដ្ឋនៅអល់អាយក្នុងការចាក់ចេញលោកជិនជេថារាយការណ៍ព័ត៌មាននេះ អនុប្រធានភូមិចុងកោះសង្កាត់ផ្សារឆ្នាំងឲ្យដឹងនៅថ្ងៃទី9ខែមិថុនាថាក្នុងចំណោមម្ចាស់ផ្ទះ210ខ្នងមានតែ30ខ្នងប៉ុណ្ណោះបានរុះរើផ្ទះចាញ់ទៅរស់នៅកន្លែងថ្មីចំណែកម្ចាស់ផ្ទះជាង100ខ្នងផ្សេងទៀតនៅស្ទាក់ស្ទើរដោយចង់បានសំណងរុះរើផ្ទះបន្ថែមលើសំណងផ្ដល់ដីលោទំហំ5គុណនិង20ម៉ែត្រនៅលើទីតាំងថ្មីនោះ ពលរដ្ឋមិនជំទាស់នឹងការអភិវឌ្ឍរបស់អាជ្ញាធរឡើយប៉ុន្តែសូមឲ្យមានការដោះស្រាយសមរម្យជាមុនអនុប្រធានភូមិចុងកោះលោកយ៉ាអ៊ីតបន្ថែមថាអ្នកភូមិខ្វល់ចិត្តរឿងពេលវេលារកស៊ីការដឹកជញ្ជូនសម្ភារៈក្នុងផ្ទះនិងបញ្ហាឈើបាក់បែកនៅពេលដែលមានការរុះរើផ្ទះទៅរស់នៅកន្លែងថ្មីទើបពលរដ្ឋសូមឲ្យមានសំណងរុះរើ មានការចម្រុងចម្រើនអីទេបើគាត់មិនចាំមើលដល់ពេលគាត់ស្នើសុំនៅពេលក្រានដងហើយអត់បានអញ្ចឹងណាហើយដល់ឥឡូវហ្នឹងគាត់មិនចាំមើលដល់ពេលរើរស់ហ្នឹងគាត់នៅធ្វើការទាមទារនៅស្នើសុំដល់ទៀតគាត់បារម្ភតែម្យ៉ាងគាត់បារម្ភថាគាត់ចង់បានសំណងរើរស់អញ្ចឹងហើយដល់ពេលរើទៅគាត់បារម្ភតែរឿងថាអត់បានហើយគាត់មិនដឹងធ្វើម៉េចដល់ពេលហ្នឹងបាទវិលទ្ធភាពរបស់គាត់វាអស់ហើយឥឡូវគាត់ទៅវាត្រូវការរើរស់ហើយរើរស់
ពីឆ្នាំ2015ដល់ឆ្នាំ2019របស់អាជ្ញាធរខេត្តកំពង់ឆ្នាំបានប៉ះពាល់ដល់ផ្ទះសម្បែងនិងតូបលក់ដូរតាមមាត់ទន្លេជាច្រើន អាជ្ញាធរខេត្តបានសហការជាមួយក្រុមហ៊ុនវិនិយោគឯកជនមួយផ្ដល់ដីឡូមួយប្លង់ក្នុងមួយគ្រួសារតែតម្រូវឲ្យបង់ថ្លៃចាក់ដីនិងរៀបចំហេដ្ឋារចនាសម្ព័ន្ធចំនួន1000ដុល្លារហើយអាចបង់រំលោះបានរយៈពេល2ឆ្នាំ អភិបាលរងខេត្តកំពង់ឆ្នាំងនិងជាប្រធានក្រុមការងារអភិវឌ្ឍច្រាំងទន្លេនេះគឺលោកសុនសវណ្ណរតបញ្ជាក់ថាអាជ្ញាធរពុំមានលទ្ធភាពផ្ដល់សំណងរុះរើផ្ទះជូនពលរដ្ឋទៀតនោះទេព្រោះអាជ្ញាធរបានផ្ដល់ដីមួយប្លង់ក្នុងមួយខ្នងផ្ទះហើយអាជ្ញាធរបានត្រៀមកម្លាំងជួយដឹកជញ្ជូនគ្រឿងផ្ទះរបស់ពលរដ្ឋទៀតផង លោកនឹងជំរុញឲ្យពលរដ្ឋរុះរើចេញពីមាត់ទន្លេឲ្យអស់យ៉ាងយូរនៅដំណាច់ឆ្នាំ2017នេះ មកដល់ម៉ោងនេះថាភាគច្រើនហ្នឹងតែ80%ជាងហ្នឹងគឺគាត់បានយកទៅតាមគោលការណ៍ដែលគាត់បានព្រមព្រៀងយកដីហ្វ្រីហ្នឹងហើយសម្មានៅគាត់ដាក់មកឲ្យពួកខ្ញុំហ្នឹងក៏ខ្ញុំពិនិត្យមើលហើយហើយអាហ្នឹងសូមការងារនឹងដោះស្រាយប៉ុន្តែឥឡូវខ្ញុំកំពុងតែដោះជូនបងប្អូនភាគច្រើននេះសិនអាជ្ញាធរនិងពលរដ្ឋអះអាងថាបច្ចុប្បន្ននៅសល់ពលរដ្ឋប្រមាណ6គ្រួសារទៀតបដិសេធមិនទទួលយកលុយដើម្បីចាក់ចាញ់ឬដោះដូរយ
កម្រងធ្វើសួនច្បារនិងផ្លូវក្រៅកស៊ូនៅប្រອບមាត់ទន្លេនិងធ្វើឲ្យនៅឆ្នាំ2017បើពលរដ្ឋបានរុះរើផ្ទះចាញ់អស់តាមគម្រោងនៅដំណាក់ឆ្នាំ2017នេះខ្ញុំបាទចិនជេថាអាស៊ីសេរីភ្នំពេញ ចាននៅខេត្តប្រសែនុអនុវិញមន្ត្រីសង្គមសិវិលស្នើដល់កម្លាំងនគរបាលចរាចរណ៍នៃស្នងការដ្ឋាននគរបាលខេត្តនេះឲ្យបន្តចុះត្រួតពិនិត្យការអនុវត្តច្បាប់ចរាចរណ៍ផ្លូវគោកជាពិសេសគឺរថយន្តដឹកទំនិញនិងដឹកអ្នកដំណើរដែលតត្រង់រថយន្តខុសបច្ចេកទេសយានយន្តចាសសូមស្ដាប់សេចក្តីរបាយការណ៍របស់លោកដែនរជជាអំពីបញ្ហានេះ មន្ត្រីខ្លមមើលការអភិវឌ្ឍសង្គមមួយចំនួនស្នើដល់កម្លាំងស្ថាប័នជំនាញក្នុងខេត្តព្រះសីហនុឲ្យបន្តចុះពង្រឹងការត្រួតពិនិត្យការអនុវត្តច្បាប់ចរាចរណ៍ផ្លូវគោកដល់អ្នកបើកបរយានយន្តគ្រប់ប្រភេទជាប្រចាំដើម្បីឈានដល់ការបន្ថយអត្រាគ្រោះថ្នាក់ចរាចរណ៍
អ្នកសម្របសម្រួលសមាគមអាតហុកប្រចាំខេត្តព្រះសីហនុអ្នកស្រីជាតិសធិរីបានស្នើដល់កម្លាំងជំនាញនគរបាលចរាចរណ៍ខេត្តនេះនិងស្ថាប័នជំនាញពាក់ព័ន្ធឲ្យបន្តសកម្មភាពចោះត្រួតពិនិត្យយានយន្តកាត់តកន្ទុយឬដំឡើងទ្រុងខុសបច្ចេកទេសពិសេសរថយន្តដឹកអ្នកដំណើរនិងរថយន្តដឹកទំនិញដែលកំពុងធ្វើចរាចរឆ្លងកាត់ផ្លូវសាធារណៈនានាក្នុងខេត្តព្រះសីហនុឲ្យបានជាអចិន្ត្រៃយ៍ អ្នកក្រុមមើលការពិវត្តសង្គមរូបនេះបានចាត់ទុកការចោអនុវត្តការងារត្រួតពិនិត្យបច្ចេកទេសយានយន្តនេះឲ្យបានជាប្រចាំគឺអាចឈានដល់ជួយកាត់បន្ថយអត្រាគ្រោះថ្នាក់ចរាចរណ៍បណ្ដាលមកពីរថយន្តខុសបច្ចេកទេសទាក់ទិនបញ្ហានេះស្នងការរងនគរបាលខេត្តព្រះសីហនុលោកអ៊ីសខាមានប្រសាសន៍ថាកម្លាំងជំនាញនគរបាលចរាចរណ៍បានបន្ថែមកម្លាំងចុះតាមគោលដៅដើម្បីត្រួតពិនិត្យការអនុវត្តច្បាប់ចរាចរណ៍ផ្លូវគោកនេះជារៀងរាល់ថ្ងៃ ក្នុងនោះក៏បានបន្តអប់រំច្បាប់ចរាចរណ៍ជូនប្រជាពលរដ្ឋដែលមានការផាកពិន័យដល់អ្នកបើកបរមិនគោរពច្បាប់ចរាចរណ៍ថែមទៀតលោកឯកដឹងថាជាបន្តបន្ទាប់មកនេះចំពោះយានយន្តដឹកអ្នកដំណើរនិងរថយន្តដឹកទំនិញគ្រប់ប្រភេទត្រូវកម្លាំងជំនាញស្ថាប័នពាក់ព័ន្ធបានសហការចុះដាក់ប៉ុស្តិ៍ត្រួតពិនិត្យយានយន្តកែច្នៃខុសលក្ខណៈបច្ចេកទេសនាមូលដ្ឋាននេះចាប់ផ្ដើមពីខែវិច្ឆិកាឆ្នាំ2016 លោកអ៊ីសខាស្នើឲ្យអ្នកបើកបរយានយន្តគ្រប់ប្រភេទត្រូវគោរពច្បាប់ចរាចរណ៍ផ្លូវគោកឲ្យបានទាំងអស់គ្នាដើម្បីកាត់បន្ថយអត្រាស្លាប់ដោយគ្រោះថ្នាក់ចរាចរណ៍ថប់ផ្លាយក៏អត់ប្រឹងគោរពច្បាប់នេះចឹងយើងព្យាយាមគោរពទាំងអស់គ្នាហើយបងប្អូនជាប្រជាជនរួមដែរមិនមែនរំខានតែប៉ូលីសម្នាក់ដែលរៀបចំសណ្ដាប់ណក់ចរាចរណ៍នេះឲ្យបានល្អហើយឲ្យគាត់គោរពអស់នេះបានទេសំខាន់មិនទីអង្គភាពពាក់ព័ន្ធ
លោកណប់ហេងបានឯកដឹងថាការងារចោះត្រួតពិនិត្យនិងផាកពីនៃជាក់ស្ដែងទៅលើរថយន្តសណ្ដោងកង់តឺន័រដឹកទំនិញនិងរថយន្តដឹកអ្នកដំណើរដែលតកន្ទុយឬតត្រង់ខុសបច្ចេកទេសត្រង់ទ្រីដែលរបស់រថយន្តគឺមន្ត្រីជំនាញបានតម្រូវឲ្យម្ចាស់យានយន្តទាំងនោះដោះកន្ទុយឬត្រង់ទាំងនោះចោលជាក់ស្ដែងភ្លាមៗនៅតាមគោលដៅត្រួតពិនិត្យនីមួយៗបន្ថែមលើនេះក៏មានផាកពីនៃតាមច្បាប់ចរាចរណ៍បានកំណត់ផងដែរ យ៉ាងនេះក្តីគេសង្កេតឃើញរថយន្តដឹកទំនិញឬរថយន្តសណ្ដោងកង់តឺន័រនិងរថយន្តសណ្ដោងកង់តឺន័រដឹកអ្នកដំណើរជាដើមតែកែច្នៃខុសលក្ខណៈបច្ចេកទេសទ្រង់ទ្រីដើមរបស់រថយន្តបានបន្តធ្វើសកម្មភាពនៅតាមផ្លូវថ្នល់សាធារណៈជារៀងរាល់ថ្ងៃពិសេសនៅតាមបណ្ដោយផ្លូវជាតិលេខ4និងនៅក្នុងទីប្រជុំជនក្រុងព្រះសីហនុតែម្ដងដោយគ្មានសមត្ថកិច្ចទប់ស្កាត់នោះទេ កាលពីថ្ងៃទី21ខែតុលាឆ្នាំ2016លោកយុនមានអភិបាលខេត្តព្រះសីហនុបានចេញសេចក្តីជូនដំណឹងជំរាបជូនដល់ម្ចាស់ក្រុមហ៊ុនដឹកជញ្ជូនផ្លូវគោកនិងម្ចាស់អាជីវកម្មដឹកជញ្ជូនទំនិញនិងដឹកជញ្ជូនអ្នកដំណើរដែលធ្វើចរាចរណ៍ក្នុងភូមិសាស្ត្រខេត្តព្រះសីហនុអំពីផែនការត្រួតពិនិត្យនិងការចុះអនុវត្តច្បាប់របស់សមត្ថកិច្ច ទៅលើការកែច្នៃយានយន្តខុសលក្ខណៈបច្ចេកទេសមានដូចជាការតត្រង់តកន្ទុយថែមផ្លូវឬកង់ឬខ្វះភ្លើងបំភ្លឺប្រើប្រាស់សម្បកកង់ចាស់ដែលអាចបង្កឲ្យមានគ្រោះថ្នាក់ចរាចរណ៍ជាយថាហេតុខ្ញុំដែននយុធ្យាអាស៊ីសេរីខេត្តព្រះសីហនុ ចารย์លោកនាងកញ្ញាទៅបានស្ដាប់ព័ត៌មានប្រចាំថ្ងៃរបស់វិទ្យុអេស៊ីសេរីដែលរៀបចំជូននាងខ្ញុំម៉ៅសុធានីជាបន្តទៅទៀតនេះសូមអញ្ជើញលោកនាងរងចាំស្ដាប់កម្មវិធីផ្សាយរបស់យើងខ្ញុំនាពេលបន្តិចទៀតនេះ បាទលោកអ្នកនាងស្ដាប់ជាទីមេត្រីនៅក្នុងកម្មវិធីផ្សាយជាបន្តទៅទៀតនេះយើងខ្ញុំមានសេចក្តីរាយការណ៍ពុស្ដាផ្ដោតអំពីបកប្រជាធិបតេយ្យមូលដ្ឋានស្នើបកនយោបាយជាប់ឆ្នោតក្រមប្រឹក្សាឃុំសង្កាត់អនុញ្ញាតឲ្យពលរដ្ឋបោះឆ្នោតជ្រើសរើសមេឃុំភរិយាលោកសៀងចែតអនាគតមេឃុំស្រុកថ្មីខេត្តកំពង់ចាមប្រាជ្ញាចិត្តបំរើការងារជូនពលរដ្ឋមិនរើសអើងនឹងពុករលួយការប្រាជ្ញាចិត្តអភិវឌ្ឍមូលដ្ឋានរបស់ម
ដីរាយការណ៍ពិស្ដារបាទលោកអនុញ្ញាតជាទីមេត្រីគណៈបកប្រជាធិបតេយ្យមូលដ្ឋានអំពាវនាវឲ្យគណៈបកនយោបាយដែលទទួលបានជ័យជំនះក្នុងដំណែងជាមេឃុំចៅសង្កាត់ណែនាំទៅសមាជិកក្រុមប្រឹក្សាឃុំសង្កាត់របស់ខ្លួនឲ្យធ្វើជាអ្នកសម្របសម្រួលក្នុងការបោះឆ្នោតជ្រើសរើសមេភូមិដោយខ្លួនឯង ការអំពាវនាវនេះដោយសារបកទើបបង្កើតថ្មីមួយនេះមើលឃើញថាមេភូមិភាគច្រើនមិនបានបំពេញតួនាទីបម្រើពលរដ្ឋឡើយក្នុងពេលកន្លងមកលោកយើងសុជាមេត្តាមានសេចក្តីរាយការណ៍ពិស្ដារជុំវិញរឿងនេះ
បន្ទាប់ពីដឹងថាប្រទេសកម្ពុជាមិនមានច្បាប់បោះឆ្នោតជ្រើសរើសមេភូមិក្តីគណៈបព្វជិយថាបតៃមូលដ្ឋាននៅតែយល់ថាគណៈបនយោបាយដែលឈ្នះឆ្នោតមុខតំណែងក្រុមប្រឹក្សាឃុំសង្កាត់នៅតែអាចបង្កើតឲ្យមានការបោះឆ្នោតជ្រើសរើសមេភូមិដោយផ្ទាល់ពីបរិវត្តតាមរយៈការសម្របសម្រួលរបស់ក្រុមប្រឹក្សាឃុំសង្កាត់ គណៈបព្វជិយថាបតៃមូលដ្ឋានដែលទើបត្រូវបានបង្កើតឡើងនឹងចូលរួមប្រគល់ប្រជែងការបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាឃុំសង្កាត់នៅអាណត្តិទី4នេះមើលឃើញថារយៈពេល3អាណត្តិមកហើយដែលមេភូមិត្រូវបានជ្រើសរើសដោយក្រុមប្រឹក្សាឃុំសង្កាត់ដើម្បីឲ្យជួយការងាររបស់ក្រុមប្រឹក្សាឃុំសង្កាត់ប៉ុន្តែដោយសារកន្លងមកមេភូមិភាគច្រើនត្រូវបានគេមើលឃើញថាមិនបានបំពេញតួនាទីដើម្បីបម្រើផលប្រយោជន៍ពលរដ្ឋនៅមូលដ្ឋាននោះទេផ
ពលរដ្ឋក្នុងមូលដ្ឋានរបស់ខ្លួនទៅវិញគណៈប្រជាធិបតេយ្យមូលដ្ឋានយល់ថាចំណុចអវិជ្ជមានរបស់មេភូមិទាំងអស់នេះបានបណ្ដាលឲ្យកើតមានឡើងលើបញ្ហាសង្គមមួយចំនួនដូចជាពលរដ្ឋមានការភ័យខ្លាចពលរដ្ឋឆ្លួគ្នាដោយសារនិន្នាការនយោបាយមិនមានការចូលរួមរបស់ពលរដ្ឋក្នុងការអភិវឌ្ឍមូលដ្ឋានឬធ្វើឲ្យការអភិវឌ្ឍនៅមូលដ្ឋានមានការយឺតយ៉ាវជាដើម គណៈយោបាយមួយក្នុងចំណោមគណៈយោបាយផ្សេងទៀតសម្រាប់ការអភិវឌ្ឍមូលដ្ឋានរបស់គណៈបកប្រជាធិបតេយ្យមូលដ្ឋានលើកឡើងថាអ្នកភូមិជាអ្នកជ្រើសរើសមេភូមិដោយផ្ទាល់តាមរយៈការបោះឆ្នោតអគ្គលេខាធិការគណៈបកប្រជាធិបតេយ្យមូលដ្ឋានលោកសាមអ៊ីមមានប្រសាសន៍ថាបើទោះបីជាគណៈបកប្រជាធិបតេយ្យមូលដ្ឋានមិនទទួលបានជ័យជំនះតំណែងជាមេឃុំឬចែកសង្កាត់ក្នុងការបោះឆ្នោតជ្រើសរើសក្រុមរក្សាឃុំសង្កាត់ គណៈបកលោកនៅតែតស៊ូមតិឲ្យអ្នកភូមិបោះឆ្នោតជ្រើសរើសមេភូមិដោយខ្លួនឯងផ្ទាល់លោកសាមអ៊ីមយល់ថាការបង្កើតឲ្យមានការបោះឆ្នោតដូចនេះវាមិនបង្កឲ្យមានភាពស្មុគស្មាញនោះទេជារឿងនេះយើងបានធ្វើនៅក្នុងការបោះឆ្នោតបច្ចុប្បន្នក្រុមប្រឹក្សាឃុំសង្កាត់វាអត់មានបញ្ហាស្មុគស្មាញហើយការរៀបចំពីការងារអង្គការអីគឺយើងបោះឆ្នោតជ្រើសរើសប្រធានគណៈកម្មការក្រុមសន្សំប្រធានគណៈការ ប្រគុំអពវត្តកម្មវិធីរឿងនេះចូលធ្វើអញ្ចឹងមិនមានរឿងនេះស្មុគស្មាញធំដុំមិនចាំបាច់ជាការងារទៅដល់កោជបុយអ្នកចាត់ចែងទីក្រុមប្រឹក្សាគុំសង្កាត់ក៏ចាត់ចែងរឿងបានដែរប្រទេសកម្ពុជាមានឃុំសង្កាត់សរុបចំនួន 1,616 ភូមិកន្លងទៅមេភូមិត្រូវបានជ្រើសរើសដោយក្រុមប្រឹក្សាឃុំសង្កាត់ រួចទទួលស្គាល់ដោយក្រសួងមហាផ្ទៃទោះជាយ៉ាងណាខុសពីមេឃុំចៅសង្កាត់អភិបាលស្រុកខណ្ឌខេត្តរាជធានីសមាជិករដ្ឋសភានិងប្រសិទ្ធិដែលមានកំណត់អាណត្តិមេភូមិមិនមានអាណត្តិឡើយគឺអាចបំពេញការងាររហូតដល់បាត់បង់សមត្ថភាពការងារឆ្លើយតបចំពោះការអំពាវនាវរបស់គណៈបកប្រជាធិបតេយ្យមូលដ្ឋានអ្នកនាំពាក្យគណៈបកប្រជាជនកម្ពុជាលោកសុកអេសានមានប្រសាសន៍ថាកម្ពុជាមិនមានច្បាប់សម្រាប់ការបោះឆ្នោតជ្រើសរើសមេភូមិនៅឡើយ មានស្ងោជ្រុកហើយគេចង់ដូចស៊ូគ្រឿងអបបានស៊ូគ្រឿងចង់ស៊ូយួននេះអានឹងមិនចេះតែនឹកឃើញចង់វាពិបាកដែរអានឹងយើងប្អាយទៅលើសំណូមពរភិជ្ជច្រើនណាស់មតិភិជ្ជច្រើននៅក្នុងសង្គមប្រជាធិបតេយ្យនឹងវាត្រូវមានមតិភិជ្ជច្រើននៅក្នុងទីគុំប្រជាធិបតេយ្យនឹងវាត្រូវមានមតិភិជ្ជច្រើនហើយយើងធ្វើការបូកសរុបហើយយើងសិក្សាស្រាវជ្រាវអំពីចំណុចខ្លាំងចំណុចខ្សោយបានយើងតបតែងជាខ្លឹមសារនៃសេចក្តីព្រៀងច្បាប់នេ
ប៉ុន្តែលោកថាបើមេភូមិណាមិនធ្វើការបម្រើប្រជាពលរដ្ឋនោះទេ វាត្រូវតែមានការផ្លាស់ប្ដូរបើសិនជាមេភូមិណាដែលមិនធ្វើការបម្រើរាជអានឹងយើងត្រូវតែផ្លាស់ប្ដូរណាមេភូមិដែលធ្វើការបម្រើប៉មេភូមិដែលមានឆាត់ជ្រុលនិយមគិតគូរទៅការងារប៉ឲ្យអត់ទៅមេភូមិទៅអត់គ្រប់ទៅតាមអីណាការស្នើសុំឲ្យជួយមេភូមិអីនោះបើសិនជាមេភូមិអញ្ចឹងអានឹងយើងត្រូវតែផ្លាស់ប្ដូរហើយបាទអ្នកនាំពាក្យក្រសួងមហាផ្ទៃលោកខៀវសុភ័ក្រថ្លែងថាក្រុមប្រឹក្សាឃុំសង្កាត់ចង់ដកមេភូមិ
ដោយសារតែមានការដកមេភូមិបានលុះណាតែមានករណីឈឺធ្ងន់ធ្ងរមរណភាពឬមេភូមិនោះប្រព្រឹត្តអំពើខុសច្បាប់និងមានការតវ៉ាពីបុរដ្ឋ
ចំពោះការអំពាវនាវឲ្យបោះឆ្នោតជ្រើសរើសមេភូមិវិញលោកខៀវសុភ័ក្រថារងចាំដល់ពេលគណៈបកប្រជាធិបតេយ្យមូលដ្ឋានជាប់ឆ្នោតចាំធ្វើខ្លួនឯងទៅចុះដោយសារលោកថាបច្ចុប្បន្ន កម្ពុជាមិនមានច្បាប់បោះឆ្នោតជ្រើសរើសមេភូមិនោះទេមានតែគាត់គូស្នេហ៍បោះឆ្នោតឬគាត់គូស្នេហ៍គូការយ៉ាងម៉េចគាត់ស្នេហ៍ស្អីគាត់ធ្វើមិនមានគូមិនមែនគូការបោះគាត់នឹងមិនមែនតែម្លៃទេតែគាត់ស្នេហ៍គាត់មិនស្នេហ៍ខ្ញុំទេគាត់គាត់បោះឆ្នោតឆ្នះហើយគឺមិនទៅយកតាមតែគាត់ដែលសម្រាប់គេយកឲ្យពលរដ្ឋលោកទុកចិត្តបោះឆ្នោតឲ្យគាត់កាន់ជាក្រុមប្រឹក្សាឃុំកាន់ជាក្រុមប្រឹក្សាខេត្តកាន
ประกาศถ้าคลุ้นตัวบ้านดำเนินเมฆคมใจสังกัดประมาณ600ประกาศถ้าคลุ้นตัวบ้านดำเนินเมฆคมใจสังกัดประมาณ600បាននៅនៅនាងជាទីមេត្រីអនាគតមេឃុំស្រុកថ្មីស្រុកកំពង់សៀមខេត្តកំពង់ចាមមកពីគណៈបកប្រឆាំងគឺអ្នកស្រីស្រេងសុខឿនភរិយារបស់លោកសៀងចាច់បញ្ជាក់ថាអ្នកស្រីនឹងបំរើការងារជូនពលរដ្ឋឲ្យបានល្អមិនពុករលួយមិនរើអើងគណៈបកនយោបាយជាដើមការបញ្ជាក់ដូច្នេះបន្ទាប់ពីលទ្ធផលបោះឆ្នោតបណ្ដោះអាសន្ននៅឃុំនេះគឺលទ្ធផលគណៈបកសង្គ្រោះជាតិឈ្នះហើយឈានទៅដឹកនាំមេឃុំមនុស្សអនាគតទី4នេះអនាគតមេឃុំស្រ្តីថ
ដែលបានបម្រើប្រជាពលរដ្ឋឲ្យអស់ពីចិត្តពីថ្លើម ក្រៅពីនេះអ្នកស្រីបដញ្ញាប្រកាន់ជំហរមិនពុករលួយនិងគិតគូរប្រយោជន៍ប្រជាពលរដ្ឋនៅថ្នាក់មូលដ្ឋានជាធំ ការងារដែលអ្នកស្រីត្រូវដឹកនាំឃុំក្នុងការអភិវឌ្ឍនិងបម្រើពលរដ្ឋនោះដូចជាការងារបម្រើសេវាសាធារណៈការបញ្ជាក់លិខិតស្នាមផ្សេងៗនិងការដោះស្រាយវិវាទនៅក្នុងភូមិឃុំជាដើម និងជាអនាគតមេឃុំស្រុកថ្មីអ្នកស្រីស្រេងសុខឿនមានប្រសាសន៍ថាអ្នកស្រីរីករាយចំពោះលទ្ធផលបោះឆ្នោតបណ្ដោះអាសន្នកាលពីថ្ងៃទី4មិថុនាដោយប្រជាពលរដ្ឋបានបោះឆ្នោតគ្រប់គ្រងរហូតទទួលបានជោគជ័យអ្នកស្រីថានឹងបំពេញការងារជាមេឃុំថ្មីឲ្យល្អប្រសើរដោយប្តីរបស់ខ្លួនគឺលោកសៀងចែកដែលជាអតីតមេឃុំអាណត្តិ3ដោយមិនពុករលួយមិនរើសអើងនិងមិនរត់ចោលប្រជាពលរដ្ឋរបស់ខ្លួនឡើយបើទោះបីជាមានបញ្ហាប្រឈមយ៉
ក្រោយមកអ្នកស្រីបានរៀបការជាមួយលោកសៀងចែកនៅឆ្នាំ19បានសប្រំបួនហើយបច្ចុប្បន្នពួកគាត់មានកូនចំនួន5នាក់សិតតែប្រុសអនាគតមេឃុំស្រ្តីរូបនេះត្រូវបានខាងគណៈបរៀបចំដាក់ជាបេក្ខនារីលេខរៀងទី1នៅឃុំស្រោចំនួនស្វាមីពីព្រោះប្តីរបស់អ្នកស្រីត្រូវបានខកខានក្នុងការចោះឈ្មោះនិងឈរឈ្មោះបោះឆ្នោតក្រុមប្រសាឃុំសង្កាត់អាណត្តិទី4ដោយសារជាប់ពន្ធនាគារពាក់ព័ន្ធរឿងអាស្រ័យស្នេហាដែលគេសង្ស័យថាជារបស់ប
ជាពិសេសគឺការងារដើម្បីរកប្រាក់ចំណូលជួយគ្រួសារនិងប្តីដែលជាប់គុកពេលនៅផង ក្រោយពេលប្តីអ្នកស្រីត្រូវបានប្រះមហាក្សត្រព្រះរាជទានលើកលែងទោសកាលពីដើមខែធ្នូឆ្នាំ 2006 គ្រួសារគាត់បានប្រសាឡើងវិញហើយលោកសៀងចែតក៏បានចូលបម្រើការងារជូនពលរដ្ឋដូចដើមឡើងវិញដែរពលរដ្ឋនៅភូមិលោកពាកមួយរូបលោកហែមសៀងប៊ុនអារីរាជរីក្រោយពេលលទ្ធផលបោះឆ្នោតកាលពីថ្ងៃទី4មិថុនានៅឃុំរបស់លោកគឺគណៈបក្សសង្គ្រោះជាតិឈ្នះហើយប្រពន្ធលោកសៀងចែតនិងដឹកនាំជាមេឃុំនោះលោកបន្តថាការបោះឆ្នោតគឺមានសារៈសំ
សម្រាប់ដឹកនាំមូលដ្ឋានឲ្យរីកចម្រើននិងដោះស្រាយបញ្ហាប្រឈមនានារបស់បុរាណនេះជាលទ្ធផលដែលពួកយើងទទួលយកបានហើយជាជនច្រើនប្រហែលជាដូចខ្ញុំដែរដែលគាត់មានអារម្មណ៍ថាសុខសบายចិត្តរីករាយណាដែលឃើញលទ្ធផលរបស់គណៈបកសង្គ្រោះជាតិឈ្នះដូចនេះបាទខ្ញុំគិតថាការដឹកនាំរបស់គាត់កន្លងមកគឺជាលទ្ធផលមួយដែលប្រជាជនយើងទាំងអស់គ្នាទទួលយកបានការដឹកនាំរបស់គាត់គឺល្អហើយធ្វើឲ្យប្រជាជនស្រឡាញ់បាទទាំងការដឹកនាំ
ទៅលើគណៈបកប្រជាជនកម្ពុជាជិត400សំឡេងហើយពលរដ្ឋដែលមិនបានចូលរួមបោះឆ្នោតគឺមានជាង400នាក់ទៀតមិនខុសគ្នានេះពលរដ្ឋមួយរូបទៀតអ្នកស្រីកៅសឹមបញ្ជាក់ថាគាត់បោះឆ្នោតជ្រើសរើសគណៈបកនយោបាយដែលមានមន្ត្រីចិត្តសមិនមែនមន្ត្រីចិត្តខ្មៅទេ ហើយអ្នកស្រីក៏មិនខ្លាចឡើយចំពោះការគម្រាមរឿងសង្គ្រាមនោះលោកបំរើក្នុងភូមិឃុំឲ្យបានរីកចម្រើនដូចជាត្រូវអង្គសាំងឲ្យចុះផ្លៃត្រូវអង្គឡើងផ្លៃពោតសំដាយអាជីវកម្មផ្សេងៗគឺឲ្យឡើងតម្លៃកន្លែងប៉ុណ្ណឹងឯងឃុំស្រុកមានភូមិចំនួន4មានពលរដ្ឋជាង7000នាក់គិតជាគ្រួសារប្រមាណ2000គ្រួសារប្តីអ្នកស្រីស្រេងសុខឿនគឺលោកសៀងចែតមានប្រសាសន៍ថាលោកនឹងជួយសហការពន្យល់កិច្ចការ ដល់ប្រពន្ធទាំងផ្លូវច្បាប់និងបច្ចេកទេសចំពោះការងាររដ្ឋបាលមួយចំនួនលោកសៀងចែតក៏មានក្តីបារម្ភខ្លះដែរពីព្រោះប្រពន្ធរបស់លោកនៅមិនទាន់មានបទពិសោធន៍គ្រប់គ្រាន់លើការងារទាំងនោះហើយក៏មិនទាន់យល់ដឹងអំពីនីតិវិធីរដ្ឋបាលគ្រប់គ្រងឃុំរបស់ខ្លួនដែរយ៉ាងនេះក្តីលោកសង្ឃឹមថាប្រពន្ធរបស់លោកនឹងបំពេញការងារជូនពលរដ្ឋបានល្អប្រសិនបើមានការចូលរួមសហការពីសំណាក់សមាជិកក្រុមប្រឹក្សាឃុំទាំងអស់ ខ្ញុំនឹងជួយនឹងបរៀងគាត់អំពីបញ្ហាផ្លូវច្បាប់ប្រសិនបើករណីណាគាត់នឹងមកពិភាក្សាអីនឹងគេមិនទាន់ឲ្យគាត់និយាយឲ្យគាត់ក្រុមប្រឹក្សាឃុំមិនទាន់អីនីតិវិធីពិភាក្សាគ្នាទៅឲ្យបានរលូនទៅខ្ញុំនឹងថាការងារនឹងគាត់ធ្វើបានល្អជួយបីជាប្រព័ន្ធខ្ញុំខ្ចីការងារក៏ដោយថាខ្ចីនឹងបញ្ហានឹងសាងយុរដ្ឋបាលនឹងថ្មីថ្មោងនេះដូច្នេះគាត់នឹងឲ្យទៅចេះក្រុមប្រឹក្សាឃុំជួយសហការគ្នានឹងគាត
ក្នុងឆ្នាំ2015នៅស្រុកកំពង់សៀមគឺគណៈបកប្រជាជនកម្ពុជាឈ្នះការដឹកនាំឃុំចំនួន14ឃុំហើយគណៈបកសំរង្ស៊ីពេលនោះឈ្នះបានតែឃុំស្រុកមួយប៉ុណ្ណោះចំណែកការបោះឆ្នោតក្រុមប្រសាឃុំអាណត្តិ4វិញគឺគណៈបកសង្គ្រោះជាតិឈ្នះការបោះឆ្នោតនិងដឹកនាំឃុំបានចំនួន9ហើយគណៈបកកណ្ដាលអំណាចឈ្នះបានចំនួន5ឃុំប៉ុណ្ណោះលេខាធិការប្រតិបត្តិគណៈបកសង្គ្រោះជាតិខេត្តកំពង់ចាមលោកថាមសុរិទ្ធអះអាងថា ខាងគណៈបកនឹងជួយជ្រោមជ្រែងការងារនឹងណែនាំដល់មន្ត្រីឃុំរបស់ខ្លួនដែលជាប់ឆ្នោតដឹកនាំឃុំថ្មីដើម្បីការអភិវឌ្ឍនៅថ្នាក់មូលដ្ឋានរបស់គាត់ឲ្យរីកចម្រើន ជាធម្មតាគោលការណ៍របស់គណៈបកគឺយើងមានគឺជាស្រាវជ្រាវដើម្បីគ្រប់គ្រងមេឃុំមិនថាជាស្ត្រីឬក៏ជាបុរសទេប៉ុន្តែសំដៅបំសំខាន់បំផុតគឺលើស្ត្រីហ្នឹងគឺយើងមានទាំងប្រធានចលនាស្ត្រីថ្នាក់ជាតិមានចលនាស្ត្រីថ្នាក់ខេត្តត្រៀមរួចជាស្រេចដើម្បីជួយពង្រឹងសមត្ថភាពរបស់គាត់ឲ្យគាត់បានយល់ដឹងអំពីក្នុងនាមគាត់ជាមេឃុំរបស់គណៈបកសង្គ្រោះជាតិ លោកបញ្ជាក់ថាប្រសិនបើលោកសៀងចែកនៅតែមានបំណងចង់ដឹកនាំឃុំនៅថ្នាក់មូលដ្ឋានរបស់ខ្លួនខាងគណៈបកនឹងរៀបចំបញ្ជីឈ្មោះថ្មីដើម្បីដាក់បញ្ចូលគាត់វិញនៅពេលដែលលោកសៀងចែកមានឈ្មោះនៅក្នុងបញ្ជីបោះឆ្នោតជាផ្លូវការខ្ញុំបាទសូមសុខប្រាថ្នាអធិសេរីពីស្រុកកំពង់សៀមខេត្តកំពង់ចាម បាទលោកនាងជាទីមេត្រីពលរដ្ឋជាច្រើននៅតែបន្តបោះឆ្នោតគាំទ្រអតីតមេឃុំត្រពាំងច័ន្ទខេត្តកំពង់ឆ្នាំងដែលជាបេក្ខនារីឈរឈ្មោះបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាឃុំសង្កាត់អាណត្តិ4តែម្នាក់គត់របស់គណៈបកសង្គ្រោះជាតិលទ្ធផលបន្តអសន្នរបស់គណៈកម្មាធិការរៀបចំការបោះឆ្នោតបង្ហាញថាសម្លេងគាំទ្រគណៈបកសង្គ្រោះជាតិនាំមុខគណៈបកប្រជាជនកម្ពុជាដែលធ្វើឲ្យអ្នកស្រីមានឱកាសក្លាយជាមេឃុំបន្តទៀត តើអ្នកត្រីស្ងួនសាមៀនដែលជាបេក្ខនារីរបស់គណៈបកប្រឆាំងនេះធ្លាប់មានបទពិសោធន៍និងអភិវឌ្ឍគុំរបស់ខ្លួនយ៉ាងណាសូមស្ដាប់បទសម្ភាសន៍របស់លោកចិនយេថាជាមួយអ្នកស្រីដូចតទៅជំរាបសួរលោកស្រីបាទចាជំរាបសួរក្មួយតើការងារអ្វីខ្លះដែលលោកស្រីមិនទាន់បានបញ្ចប់នៅអាណត្តិមុនហើយនឹងអនុវត្តនៅអាណត្តិថ្មីនេះបាទជាស្ដីផ្ដោតទៅលើបញ្ហាផ្លូវលំធ្វើជូនប្រជាពលរដ្ឋនៅតំបន់ប្រជាធិបតេយ្យនៅក្នុងភូមិប
ันตรามารวยไหมแต่มีนแต่ตึงตรามไหมแต่มีนกําโป๊กตราม
នៅក្នុងរយៈពេលដែលក្រសួងមហាផ្ទៃបានផ្អាកការងារជំនួយគុំរបស់លោកស្រីកាលពីខែមីនាឆ្នាំ2017កន្លងទៅរហូតមកដល់ពេលនេះដោយសារអ្នកស្រីទៅចូលឈ្មោះឲ្យគណៈបកផ្សេងក្រៅពីគណៈបកសំរងស៊ីដែលជាគណៈបកដើមដែលធ្លាប់លោកស្រីទទួលបានតំណែងជំនួយគុំលោកស្រីបានធ្វើអ្វីខ្លះដែរចំពោះពជាពលរដ្ឋនៅក្នុងមូលដ្ឋានរបស់លោកស្រីនោះបាទ เรื่องขยมบ้านหรือบรรทออสกรรมเพียรเป็นหนึ่งในมูลตะเกียบปวดรถไว้บัดกลางเงี้ยลูกหนึ่งไงที่มันเอาโจ้สลาคมก็ได้ที่มันเอาใจกระทำก็ได้คนนู้นจะขยมได้ทั่วตาจมูกตะเกียบปวดรถตะเกียบปวดรถก็จะจำนวนจมูกขยมช่วยเปลี่ยนเลขเปลี่ยนเรียงรอดไงการเงี้ยไอ้คลาดได้ลูกใส่บ้านไอ้ไปเจาะมวยปีมั้ยยังไงจมลูกได้ทีนั่งมวยจากการเงี้ยอำเภอหึงซาปีเฮ้ยปีก็ต่อมวยเสาบ้านนั่งก็ควอลควายตัดเงินทีฟ้ายมวยจะจำนวนจม
ជាបានយុវត្តិសោតខ្វះខ្វះបង្ហាញគាត់ដែរយើងបានបង្ហាញគាត់ថាពូគាត់នឹងផ្លាស់ប្ដូរបន្តិចម្ដងបន្តិចម្ដងទីនេះឲ្យមកប្រើទីធម្មជាតិដែលជាលមុកនឹងហើយលមុកគោលមុកកបីនឹងហើយលមុកសត្វផ្សេងៗសម្រាប់អីគេដើមនៅពេលដែលក្រសួងមហាផ្ទៃគេនឹងប្រកាសសុពលភាពថាលោកស្រីនឹងបានជាប់ជាមេឃុំត្រពាំងច័ន្ទបន្តទៀតតើការងារអ្វីឬក៏សំណុំពរអ្វីរបស់ប្រជាពលរដ្ឋដែលលោកស្រីនឹងធ្វើមុនគេនោះបាទ គោលដៅបំផុតនឹងសម្រាប់ប្រជាពលរដ្ឋផ្លូវលំនោះឯងដែលជាដំណោះស្រាយនៃសេដ្ឋកិច្ចរំហោនៃវិស័យឈាមរបស់គាត់អញ្ចឹងយើងត្រូវតែយកគម្រោងនឹងហេដ្ឋារចនាសម្ព័ន្ធហ្នឹងនឹងឲ្យអនុវត្តនឹងជាចម្បងសម្រាប់មូលដ្ឋានគេក្រៅពីហេដ្ឋារចនាសម្ព័ន្ធដូចជាផ្លូវថ្នល់ហ្នឹងមានការងារអីផ្សេងទៀតដែលត្រូវអភិវឌ្ឍនៅក្នុងមូលដ្ឋានលោកស្រីទេបាទ ជាមិនមានបដោតទៅរឿងហេដ្ឋារចនាសម្ព័ន្ធមួយទេយើងបែរមើលទៅវិស័យអប់រំវិស័យសុខភាពនិងសន្តិសុខសំណាក់ធ្នាប់អនាម័យយើងទឹកទាំងអស់ប៉ុន្តែដោយស្ទើរចាប់ថវិកាមូលដ្ឋានយើងវាមានតែជួយជាក់ស្ដែងនៅក្នុងឆ្នាំ2017ឡើងក្នុងនាមខ្ញុំជាមីឃុំនៅសំរៀងទីគឺថវិកាសម្រាប់អភិវឌ្ឍមានតែនឹងចិត្តសុខលៀនថ្លៃជាងទេសម្រាប់អនុវត្តអញ្ចឹងបើសិនជាយើងកែទៅវិស័យតែ5ហ្នឹងគឺបានន័យថាវិស័យដែលជាគោ
ក្នុងមូលដ្ឋានរបស់លោកស្រីនោះបាទ បញ្ហាប្រឈមគឺយើងមានបញ្ហាទីមួយនឹងឯកប្រឈមបញ្ហាការអនុវត្តគម្រោងពេលដៃគូមកធ្វើការអនុវត្តហើយនឹងយើងសិក្សារួចហើយគម្រោងនឹងត្រូវថយវិញដោយគ្មានព្រំដែនមកមានបញ្ហាអីហេតុអីបានជាគម្រោងនឹងថយវិញបាទ ដោយសារគម្រោងកម្មវិធីអនុវត្តនៅក្នុងឃុំនីមួយៗមានឋិតនៅក្នុងវិមជ្ឈការទេរបស់មីឃុំឯងរបស់សម្លេងឆ្នោតផ្ដាល់ឲ្យអំណាចឲ្យមីឃុំអនុវត្តទេគឺឋិតនៅក្រមការគំនិតរបស់គណៈបរិយាបាយបដិការអំណាចរងឯងដោយឃុំខ្ញុំជាក់ស្ដែងខ្ញុំសុំនិយាយអំពីវិលជាសាធារណៈកាលណាយើងធ្វើផ្លូវមួយខ្សែអញ្ចឹងពីដៃគូខាងក្រៅនឹងគាត់មកចូលអភិវឌ្ឍក្រៅគម្រោងស្មារតកម្មខ្ញុំធ្វើការមួយយើងធ្លាប់ទៅអនុវត្តធ្លា
ការងារអាវុធឆ្លងនេះស្ទះនឹងស្ទះដោយសារទីបកកការងារយើងដល់ពេលជើងជើងជក់មិនខំហើយយើងត្រូវធ្វើការងារនឹងវិញលោកស្រីនឹងមានការបដិញ្ញាចិត្តឬក៏ធ្វើការងារនឹងឲ្យសម្រេចបានយ៉ាងម៉េចដែរបាទសូមជួយខ្ញុំសូមបដិញ្ញាចិត្តក៏សូមសន្យាជាមួយប្រជាពលរដ្ឋនៅក្នុងឃុំត្រពាំងចន្ទដងមូលដែលគម្រោងបានកកស្ទះនៅពេលដែលគេដកនឹងឲ្យមានឃុំក្រុមប្រឹក្សាឃុំនៅថ្ងៃទី 20ខែប្រមូលពីពាន់ដល់7វិញហើយអញ្ចឹងរមណ្ដាគម្រោងនៃស្ទះមានគម្រោងផ្សងមួយខ្សែប្រវែង3500ម៉ែត្រដែលមានប្រឡាយមួយខ្សែប្រវែង2000ម៉ែត្រអញ្ចឹងស្មូលជំនាញក្រោយពីការសពលភាពគូនជំនាញនឹងចាប់ដំណើរការអនុវត្តតែម្ដងលោកស្រីមានអ្វីជាចុងក្រោយក្នុងការផ្ដល់បទសម្ភាសន៍នេះទេបាទចាខ្ញុំសូមនឹងខ្ញុំសូមអំពាវនាវដល់នឹងឯកប្រជាពលរដ្ឋទូទាំងប្រទេសក៏ដូចជាប្រជាពលរដ្ឋនៅក្នុងឃុំត្រពាំងចាំងចា
lăn côn trao anh sờ lăn tự đầy anh bây giờ bộ đội cả mồi chạy bộ kỳ ti ti tha chia cả nạp bạc xây cả thằng kềm còn đâu cả nạp bạc mùi nước ăn cả thằng kềm thằng ngồi bây giờ bộ đội miền ta giờ đang ngày tan từ trời miền tiền cả sôm ở côn trăn sôm chấm liệp liệp lục sài bạc cha sôm ở côn chết ở vật tự chi giờ này giá sôm chấm liệp liệp បាទលោកអ្នកនាងទើបបានស្ដាប់បទសម្ភាសន៍របស់លោកចិនចេថាជាមួយបេក្ខនារីមេឃុំត្រពាំងច័ន្ទគឺអ្នកស្រីស្ងួនសាមៀនជំនាញការប្រាជ្ញាចិត្តអនុវត្តការងារអភិវឌ្ឍមូលដ្ឋានរបស់អ្នកស្រី
ដោយសារសមាជិកថ្មីនៃមេឃុំចៅសង្កាត់ទើបជាប់ឆ្នោតថ្មីនេះខ្លះមានវ័យជាយុវជននៅឡើយនៅថ្ងៃច័ន្ទទី12ខែមិថុនានេះមេឃុំនិងចៅសង្កាត់វ័យក្មេងបីរូបដែលទើបនឹងជាប់ឆ្នោតថ្មី នឹងមកធ្វើជាវាគ្មិនក្នុងនាទីវេទិកាអ្នកស្ដាប់វិទ្យុអាស៊ីសេរីចាប់ពីម៉ោង7:30នាទីយប់ដល់ម៉ោង8:30នាទីដើម្បីពិភាក្សាគ្នាថាតើពួកគាត់នឹងមានអ្វីថ្មីយកទៅអភិវឌ្ឍនឹងកែប្រែមុខមាត់ឃុំសង្កាត់របស់ខ្លួនក្នុងអាណត្តិថ្មីនេះកម្មវិធីនេះសម្រាប់សម្រួលដោយលោកជួនច័ន្ទបុត្រវាគ្មិនក្នុងកម្មវិធីនេះមានកញ្ញាសិនច័ន្ទពៅរ៉ូសិតចៅសង្កាត់ទើបជាប់ឆ្នោតសង្កាត់អូចាក្រុងបាត់ដំបងខេត្ត
បាទសូមអញ្ជើញលោកនាងរងចាំស្ដាប់នឹងទស្សនាកំបីអខានឡើយបាទសូមអរគុណ ជាបន្តទៅទៀតនេះនាងខ្ញុំម៉ៃសុធានីសូមជូនព័ត៌មានបញ្ចប់ គណៈកម្មការរៀបចំការបោះឆ្នោតខេត្តបាត់ដំបងរកឃើញថាសម្លេងឆ្នោតនៅឃុំបឹង 5 តាក់ទងនឹងការរាប់សន្លឹកស្នាមនេះដែរអនុប្រធានគណៈបក្សសង្គ្រោះជាតិលោកអេងឆៃអៀងបានប្រាប់អធិស្ឫយការប្រយុទ្ធមិនថាគណៈបក្សប្រឆាំងបានប្តឹងទៅគណៈកម្មការរៀបចំការបោះឆ្នោតនៅខេត្តមួយចំនួនអំពីសន្លឹកស្នាមលំអៀងដែលតម្រូវឲ្យផ្ទៀងផ្ទាត់ការរាប់សន្លឹកស្នាមឡើងវិញលោកអេងឆៃអៀងបន្តថាគណៈបក្សប្រឆាំងកំពុងរងចាំការសម្រេចរបស់គណៈកម្មការរៀបចំការបោះឆ្នោតខេត្តទាំងនោះដោយសារតែឃុំខ្លះគណៈបក្សសង្គ្រោះ
ខ្មែរនិងគណៈកម្មការរៀបចំខេត្តនេះបានកោះហៅអ្នកសង្កេតការណ៍បោះឆ្នោតរបស់គណៈបកប្រជាជនកម្ពុជាហើយនិងសកម្មជនគណៈបកតង្គូជាតិមកឆ្លើយបំភ្លឺតេតិននិងពាក្យប្តឹងដែលបានចោទប្រកាន់ថាកំខានការចលៃបោះឆ្នោត គណៈកម្មការរៀបចំការបោះឆ្នោតសង្កាត់បឹងកំសែងបានបញ្ជូនសំណុំរឿងនេះទៅគណៈកម្មការរៀបចំការបោះឆ្នោតខេត្តឲ្យជួយដោះស្រាយអង្គការជនពិការកម្ពុជារកឃើញថាជនពិការនៅតែជួបបញ្ហាលំបាកនៅក្នុងពេលបោះឆ្នោតអ្នកនាំពាក្យគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតក៏ជួបថានឹងយកបញ្ហាលំបាករបស់ជនពិការទាំងនោះទៅដោះស្រាយជាមួយនឹងអ្នកពាក់ ដើម្បីជួយសម្រួលនៅពេលដែលបោះឆ្នោតតកឆ្នាំ2018ខាងមុខចាប់5ហាក់សាត់បានចេញបរិយាកាសត្រាប់បង្គាប់បញ្ចប់មុខតំណែងលោកញឹកមិនឆៃពីទីប្រឹក្សារាជរដ្ឋាភិបាលដែលមានឋានៈស្មើនឹងឧបនាយករដ្ឋមន្ត្រីប្រធានគណៈបកផ្នែករួមជាតិលោកញឹកមិនឆៃអះអាងថាមានអ្នកបង្កើតព័ត៌មានខ្លាំងខ្លាយបានលៀបពណ៌លោកថាលោកទៅចូលរួមគណៈបកសង្គ្រោះជាតិ ចារអ្នកខ្លុំមើលបញ្ហាសង្គមនិងនយោបាយលោកកឹមសុខថានីតិវិធីដែលតុលាការក្រុងភ្នំពេញចេញសារក្រមសម្រាប់ឃុំខ្លួនលោកបណ្ដោះអាសន្នគឺខុសច្បាប់ទាំងស្រុងក៏ប៉ុន្តែមេធាវីតាមមិនដឹងតំណាងឲ្យលោកនាយរដ្ឋមន្ត្រីហ៊ុនសែនវិញបានលើកឡើងថានីតិវិធីរបស់តុលាការកំពូលកាលពីថ្ងៃសុក្រម្សិលមិញនេះគឺធ្វើឡើងត្រឹមត្រូវតាមច្បាប់ ចាត់តឡាការកំពូលនិងប្រកាសសាធិការលើសំណុំរឿងនេះនៅចុងខែមិថុនាបាទលោកអ្នកនាងអ្នកស្រាប់ជាទីមេត្រីកម្មវិធីផ្សាយរយៈពេលមួយម៉ោងនៃវិទ្យុអាស៊ីសេរីជាភាសាខ្មែរនៅពេលនេះចប់តែប៉ុណ្ណេះចាយើងខ្ញុំទាំងអស់គ្នាសូមជូនពរលោកអ្នកនាងព្រមទាំងក្រុមគ្រួសារទាំងអស់សូមជួបប្រកបតែនឹងសេចក្តីសុខសេចក្តីចម្រើនជានិរន្តរ៍ ខ្ញុំបាទជាជំនាញចានាងខ្ញុំម៉ៃសុធានីព្រមទាំងក្រុមការងារទាំងអស់នៃវិទ្យុអាស៊ីសេរីសូមអរគុណនិងសូមជម្រាបលាចាសសូមជម្រាបលា វិទ្យុ អាស៊ីសេរី ផ្សាយ តាម រយៈ រលក ធាតុ អាកាស ខ្លី ឬ short wave តាម កម្រិត និង កម្ពស់ ដូច តទៅ នេះ ពេល ព្រឹក ចាប់ ពី ម៉ោង 5 កន្លះ ដល់ ម៉ោង 6 កន្លះ ម៉ោង នៅ កម្ពុជា លោកអ្នកនាងអាចស្ដាប់វិទ្យុអាស៊ីសេរីតាមរយៈរលកធាតុអាកាសខ្លី 13,740 kHz ស្មើនឹង កម្ពស់ 22 ម៉ែត្រ ពេលយប់ចាប់ពីម៉ោង 7 កន្លះ ដល់ម៉ោង 8 កន្លះ តាមរយៈរលកធាតុអាកាសខ្លី 12,140 kHz ស្មើនឹង កម្ពស់ 25 ម៉ែត្រ លោកអ្នកនាងក៏អាចស្ដាប់ការផ្សាយផ្ទាល់របស់វិទ្យុអាស៊ីសេរីតាមប្រព័ន្ធអ៊ីនធឺណិតដោយចូលទៅកាន់គេហទំព័រ
www.rfa.org/khmer ក្រៅពីនេះលោកអ្នកនាងក៏អាចអាននិងទស្សនាព័ត៌មានវិទ្យុអាស៊ីសេរីឬទូរស័ព្ទដៃរបស់លោកអ្នកផ្ទាល់សូមលោកអ្នកនាងចូលទៅកាន់បណ្ដាញសង្គម Facebook www.facebook.com/rfa.cambodia និង YouTube www.youtube.com/rfa.khmervideo ក្រៅពីនេះលោកអ្នកនាងក៏អាចអាននិងទស្សនាព័ត៌មានវិទ្យុអាស៊ីសេរីឬទូរស័ព្ទដៃរបស់លោកអ្នកផ្ទាល់សូមលោកអ្នកនាងចូលទៅកាន់បណ្ដាញសង្គម Facebook ដែលមានអាសយដ្ឋាន www.facebook.com/rfa.cambodia និង YouTube www.youtube.com/rfa.khmervideo សូមលោកអ្នកនាងចុច Like និងចុច Subscribe ដើម្បីទទួលបានព័ត៌មានថ្មីតាមហេតុការណ៍និងទស្សនាវីដេអូផ្សេងៗទៀតគ្រប់ពេលវេលា